ការដែលយើងបាននៅសេចក្តីជ្រះថ្លាចំពោះព្រះរតនត្រ័យនេះគឺជាលាភដ៏ប្រសើរទៀតនិងជាឱកាសដែលយើងបានដោយកម្រព្រោះហេតុដូច្នោះហើយនិងពុទ្ធបរិស័ទទាំងអស់គប្បីរក្សានៅសម្បត្តិនេះទៀតណានិងសទ្ធាគឺជាទ្រព្យដ៏ប្រសើរក្រៃលែងជាងទ្រព្យសម្បត្តិក្នុងលោកនេះខ្លាំងណាស់និងពីព្រោះទ្រព្យសម្បត្តិនៅក្នុងលោកគឺយើងគ្រាន់តែបានប្រើប្រាស់បណ្ដោះអាសន្នក្នុងពេលដែលនៅមានជីវិតប៉ុណ្ណោះចឹងទៅបន្ទាប់ពីយើងស្លាប់ទៅហើយគឺអត់មានអ្នកណាដាក់ឲ្យយើងទៅឬក៏ថាយើងកាន់យកទៅបានដោយខ្លួនឯងដោយប្រការណាមួយមិនមានទេអញ្ចឹងទ្រព្យគឺសទ្ធាសេចក្តីជ្រះថ្លាចំពោះព្រះរតនត្រ័យមានព្រះសម្មាសម្ពុទ្ធសេចក្តីជ្រះថ្លាចំពោះព្រះសង្ឃក្តីជ្រះថ្លាចំពោះព្រះធម៌ដែលយើងបានស្ដាប់សិក្សារៀនសូត្រនឹងមកគឺជាកំណត់ទ្រព្យដ៏ប្រសើរទៀតមានទេពធីតាមួយទៀតដែលបានលះបង់អត្តភាពជាមនុស្សនឹងហើយគឺបានសម្រេចនៅអត្តភាពនៅក្នុងទេវលោកចឹងទៅព្រះមហាមោគលីនឹងបានជួបទៅទៀតនឹងហើយទៅក៏បានសាកសួរថាតើនាងដែលបានសម្រេចនៅសម្បត្តិដ៏ប្រសើរយ៉ាងនេះកាលដែលនៅអត្តភាពជាមនុស្សនឹងបានធ្វើបុណ្យអីទេពធីតានឹងក៏បានពោលឆ្លើយថាកាលដែលខ្ញុំម្ចាស់នៅអត្តភាពជាមនុស្សនោះគឺជាឧបាសិកាដែលមានសេចក្តីជ្រះថ្លាពោលសរសើរចំពោះព្រះរតនត្រ័យមានប្រពុតព្រះធម៌ប្រសង់ជាដើមដោយអានិសង្ឃនៃការពោលសរសើរចំពោះព្រះរតនត្រ័យនោះឯងទើបខ្ញុំម្ចាស់នេះបានសម្រេចនៅសម្បត្តិគឺសេចក្តីសុខយ៉ាងនេះហើយមិនមែនតែប្រពន្ធនឹងទេទេណានឹងចំពោះសេចក្តីជ្រះថ្លាក្នុងព្រះរតនត្រ័យនេះគឺជាការបង្កប់នៅបុណ្យដ៏ក្រៃលែងដែលជាដំណើរប្រព្រឹត្តទៅដើម្បីចេញចាកវដ្តសង្សារផងដែរពីព្រោះកាលណាដែលយើងមានសេចក្តីជ្រះថ្លាចំពោះព្រះពុទ្ធព្រះធម៌ព្រះសង្ឃហើយគឺរមែងមានចិត្តបង្អោនមកស្ដាប់នៅព្រះធម៌ហើយប្រព្រឹត្តបដិបត្តិទៅតាមឱវាទនៃព្រះដ៏មានប្រភិយរមែងធ្វើនៅទីបំផុតនៃសេចក្តីទុកបាននឹងជាអ្នកប្រព្រឹត្តទៅនៅក្នុងសេចក្តីត្រេកអរនឹងការអស់នៅតណ្ហាណាត្រេកអរពេញចិត្តនឹងការអស់នៅសេចក្តីប្រាថ្នាទៀតណានឹងនេះឯងគឺថាការត្រេកអរការពេញចិត្តនៅក្នុងការអស់នៅសេចក្តីប្រាថ្នាអស់នៅតណ្ហាហ្នឹងគឺឈ្នះអស់ទុកទាំងពួងទៀតនឹងអញ្ចឹងពុទ្ធបរិស័ទដែលចូលមករកព្រះរតនត្រ័យហ្នឹងអញ្ចឹង